និយាយទៅគាត់លើឈាមស្លាប់រៀងខ្លួនឥឡូវគាត់អត់ប្រកាច់សម្រាប់ចិត្តទៅគាត់ប្រកាច់ទៅណាអញ្ចឹងយើងមានកក់ក្ដៅដែរថាគាត់អត់ប្រកាច់ណាបើពីមុនដោយសារគាត់អត់ប្រកាច់ខ្ញុំជឿជាក់បើពីមុនគាត់ប្រកាច់អញ្ចឹងខ្ញុំអត់ចេះនិយាយផពុនខ្ញុំនិយាយពីចិត្តខ្ញុំខ្ញុំហងមកខ្ញុំ30ជាងហើយ39ហើយបានពៅ2និយាយទៅគាត់លើឈាមស្លាប់រៀងខ្លួនការៈគាត់ចេះតែប្រកាច់ធ្វើទុកប្រកាច់ហ្នឹងហើយតិចទៅប្រកាច់តិចទៅប្រកាច់អញ្ចឹងទៅទុនហ្នឹងហើយទុនមួយចំហៀងហ្មងទុនលេឡាអញ្ចឹងដើរអូសអញ្ចឹងណាទុនហូតប៉ុន្តែគាត់ថាបានលេបថ្នាំហ្នឹងទៅវាគ្រាន់បានសាច់ក៏វាភ្លឺថ្លាហើយអាប្រកាច់ហ្នឹងក៏វាប្រកាច់ទៀតចង់អញ្ចឹងណាហ្នឹងហើយហើយអាជើងនេះមុនវាមិនក្លឹបតែឥឡូវហ្នឹងវាមិនដូចមុនពេកវាអត់ស្ពឹកពេកហើយដើរទៅមើលទៅគាត់រៀងស្រាសាច់ក៏ថ្លាដែរ5កំប៉ុងទាំងកំប៉ុងក្រោយមើលទៅគាត់រៀងមាំគាត់មានតិចធៀបមុនគាត់រៀងទីទៀបអាជើងវាស្មឹបចាដល់ពេលនេះទៅគាត់ដើរទៅច្រឡំមើលទៅយើងគ្រាន់តែថាមើលគាត់គាត់ដឹងថារៀងមាំគាត់ដូចមានកម្លាំងខ្លួនណាគាត់ឡើងលើផ្ទះអញ្ចឹងឡើងទៅគាត់ឡើងចុះឡើងចុះមួយថ្ងៃពី3ដងចុះឡើងចុះឡើងរហូតហើយខ្ញុំមុននិយាយដើរតាមដល់ឥឡូវមើលទៅឃើញដូចរៀងនេះដែរគេឡើងតាមហើយចុះឡើងចុះមកខ្លួនឯងវិញដែរអារម្មណ៍ថាអូដែរថាថងថាអីបងតិចកាច់តិចកាច់យើងបាក់មែនទេតែឥឡូវគាត់អត់ប្រកាច់សម្រាប់ចិត្តទៅគាត់ប្រកាច់ទៅណាអញ្ចឹងយើងមានកក់ក្ដៅដែរថាគាត់អត់ប្រកាច់ណាបើពីមុនទីប្រកាច់ទីពេកដល់ពេលមើលឲ្យអាមួយនេះនៅវាទុកមួយឈ្នះព្រោះនឹងដួលទៅក្រោមទៀតអញ្ចឹងយើងអត់បានទៅណាដែរនៅផ្ទះគឺបើបងប្អូនណាគាត់លើថាមានជំងឺដូចជាប្តីខ្ញុំស្លាប់មួយរៀងខ្លួននៅឈាមអញ្ចឹងណាបើសិនជាគាត់អាចគាត់ទិញលេបគេទៅក៏បើថានិយាយរួមយើងនិយាយមិនស្មានជឿដូចថាយើងទិញផ្ទាល់มันយើងជឿជាក់ខ្លួនឯងដែរជឿជាក់ដោយសារគាត់អត់ប្រកាច់ខ្ញុំជឿជាក់បើពីមុនគាត់ប្រកាច់ខ្ញុំអត់នេះតែគាត់ថាតាំងពីផឹកមកគាត់អត់ប្រកាច់មែនអញ្ចឹងខ្ញុំអត់ចេះនិយាយផពុនខ្ញុំនិយាយពីចិត្តខ្ញុំហើយអ្នកជុំវិញនេះណាគាត់គេដឹងថាគាត់ប្រកាច់មែនកាច់ថ្ងៃ3ដងមកហត់មួយច្បាច់ដែរគ្រាន់ថាឥឡូវគាត់អត់ប្រកាច់មែនមុនដំបូងខ្ញុំអត់ទាន់ថាជឿទេណាអូខ្ញុំជាតាមមើលពេកហ្នឹងម្ដងម្ដងទៀតម្ដងអូប៉ុន្តែខ្ញុំមើលពី3ដងដែរនឹងយូរដែរប៉ុន្តែខ្ញុំតាមដល់មិនចាត់ថាទិញមើលទៅទិញទៅក៏មែនផឹកទៅបានម្ដងពីរដងទៅតាមដានយូរយូរទៅគាត់អត់ខិនប្រកាច់ទេនេះដល់ប្រកាច់មកទៅរៀងហៅមុំដែរយើងទៅណាក៏វាមិនធូរហ៎ពេលអញ្ចឹងចេះតែទិញមកទៀតមកជាថាព្រោះមើលតាក់តងទៅអត់ឃើញតបអីមកទៀតហៅពេកមួយទៀតសិនទៅក៏បានមកទៀត។